ប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនមានជំនឿថាព្រឹទ្ធសភានីតិកាលទី5នឹងដំណើរការទៅមុខយ៉ាងល្អដំណើរការយ៉ាងល្អដោយលោកមើលឃើញពីភាពស្និទ្ធស្នាល ភាពស្មោះត្រង់និងការគោរពគ្នាទៅវិញទៅមកនៅក្នុងកិច្ចសន្ទនារយៈពេលជាង3ម៉ោងរវាងលោកនិងសមាជិកព្រឹទ្ធសភាចំនួន3រូបមកពីគណៈបកឆន្ទៈខ្មែរសមាជិកព្រឹទ្ធសភាទាំង3រូបរបស់គណៈបកឆន្ទៈខ្មែរមានលោកសុកហាញលោកសេងម៉ារ៉ាឌីនិងលោកគង់មូនីកាលោកគង់មូនីកាបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃសុក្រទី15មេសានេះថាជំនួបរវាងលោកហ៊ុនសែននិងសមាជិកព្រឹទ្ធសភាមកពីគណៈបកឆន្ទៈខ្មែរបានផ្ដោតសំខាន់ទៅលើការជជែកគ្នាពីបញ្ហាសេដ្ឋកិច្ចបញ្ហាអន្តរជាតិនិងបញ្ហានយោបាយផ្ទៃក្នុងប្រទេស តែលោកក៏មិនភ្លេចបញ្ជាក់ថាក្នុងនាមជាគណៈបកក្រៅរដ្ឋាភិបាលដែលចូលរួមក្នុងដំណើរការប្រឹក្សាសភាគណៈបកឆន្ទៈខ្មែរមានបំណងបំពេញការងារឲ្យបានរលូនដើម្បីការពារផលប្រយោជន៍ប្រជាពលរដ្ឋអង្គបោះឆ្នោតនិងប្រទេសជាតិទាំងមូលទន្ទឹមគ្នាសមាជិកព្រឹទ្ធសភាទាំង3រូបក៏បានសូមឲ្យប្រធានព្រឹទ្ធសភាបើកលំហនយោបាយនៅកម្ពុជាឲ្យល្អប្រសើរជាងមុនគួរជម្រាបថាស្ថាប័នព្រឹទ្ធសភាត្រូវបានបង្កើតឡើងដំបូងកាលពីឆ
ភាចំណែក58អាសនៈដែលនៅសេសសល់ត្រូវធ្វើឡើងតាមការបោះឆ្នោតអសកលរៀងរាល់6ឆ្នាំម្ដង។